à tous, bienvenue sur notre chaîne Apprendre avec moi. Soit comme les gens qui sont là, một căn channel រៀនជាមួយខ្ញុំជា channel មួយដែលរៀនភាសាបារាំងដោយឥតគិតថ្លៃគ្រប់ពេលវេលាគ្រប់ទីកន្លែងអូខេអធិស្ឋានដល់អ្នកណាប្រហែលរយៈមួយរយៈនេះវាដូចជាមានបញ្ហាវិបត្តិស្នេហាលួចស្រឡាញ់គេមិនយើងអត់ប្រាប់គេហើយយើងចេះគិតម្នាក់ឯងថាប្រហែលជាគេអត់ស្រឡាញ់យើងគិតចឹងទៅអូខេហើយអរគុណសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាហើយខ្ញុំសង្ឃឹមថាយើងនឹងនៅតែសិក្សាជាមួយគ្នាណាទោះបីជាមេរៀនចេញយឺតយ៉ាវក៏ដោយណាអូខេហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងជួយចុច share ចុច like comment នេះតិចណាជាពិសេសជួយមើលពាណិជ្ជកម្មហ្នឹងណាដើម្បីយើងបានធនធានខ្លះទិញសៀវភៅថែមណានៅពេលដែលអ្នកគ្នាមើលពាណិជ្ជកម្មឬក៏ចុច install app ឬក៏ចុចពាណិជ្ជកម្មអីជាពិសេសនៅលើកុំព្យូទ័រជាពិសេសបងប្រុសបងស្រីដែលរស់នៅប្រាំងហ្នឹងចុចច្រើនពាណិជ្ជកម្មហ្នឹងណាឃើញពាណិជ្ជកម្មហ្នឹងចុចជួយមើលជួយអីចឹងទៅខ្ញុំអាចទទួលបានប្រាក់កាសខ្លះប៉ុន្តែមិនច្រើនទេអាចបានមួយខែបាន1រៀល2រៀលដែរណាអញ្ចឹងដើម្បីឲ្យប្រាក់ចំណូលហ្នឹងវារៀងកើនបន្តិចសង្ឃឹមថាអ្នកនរគ្នានឹងជួយមើលពាណិជ្ជកម្មជួយចុចជួយ share អីចូល group ចូលអីចឹងតាមដែលអ្នកទាំងអស់គ្នាអាចធ្វើបានដោយសារខ្ញុំមានគម្រោងទិញសៀវភៅមួយទៀតតែជាសៀវភៅវេយ្យាករណ៍កម្រិតស្រាលណាខ្ញុំនឹងអញ្ចឹងវីដេអូមួយហ្នឹងខ្ញុំនឹងធ្វើវេយ្យាករណ៍សុទ្ធតែម្ដងណាអញ្ចឹងដើម្បីបានលុយដល់អ្នកនរគ្នាជួយបន្តិចណាខ្ញុំគិតថាអ្នកនរគ្នាអាចជួយបានណាពីព្រោះអ្នកនរគ្នារៀននៅនេះអត់អស់លុយអញ្ចឹងដើម្បីឲ្យយើងបានលុយវិញខ្លះតើអ្នកគ្នាជួយចុចពាណិជ្ជកម្មជួយមើលពាណិជ្ជកម្មអីទៅណាអ្នកគ្នាណាជាស្រ័យណាបើសិនជាខ្ញុំនិយាយទៅវាចំណុចកន្លែងពាណិជ្ជកម្មហ្នឹងបើសិនជានិយាយទៅប៉ះពាល់ដល់អារម្មណ៍អ្នកគ្នាអ្នកសិក្សាណាប៉ុន្តែយើងជួយគ្នាតិចទៅណាម្ដាយមួយជើងទៅដើម្បីយើងបានទិញសៀវភៅមួយទៀតព្រោះខ្ញុំអត់មានលុយដែរបានសៀវភៅនេះគឺដូចខ្ញុំបានបញ្ជាក់ពីដើមមេរៀនអញ្ចឹងពីមេរៀនទី1គឺបានបងស្រីម្នាក់នៅប៉ារីសហ្នឹងឯងគាត់ឲ្យលុយមកដែលខ្ញុំបានទៅទិញហ្នឹងណាអូខេឥឡូវយើងកលែកមកមើលទំព័រទី28ដែលគេដាក់ថាvocabulaire អូខេចុងគេទៅសេចំណងជើងយ៉ាងធំតែម្ដងអ្នកគ្នាណា vocabulaire គេដាក់ថា les pays et nationalités l'identité les nombres អូខេអញ្ចឹងអីទៅប្រទេសនិងសញ្ជាតិហើយនឹងអីគេនេះ identité les nombres ហ្នឹងគឺតើតើនឹងអត្តសញ្ញាណប័ណ្ណណាអ្នកគ្នាកាតសម្គាល់ខ្លួនយើងភាសាខ្មែរណាឥឡូវយើងក៏លេខមើលទាំងអស់គ្នាណាអញ្ចឹងអ្នកដែលអត់ដឹងប្រទេសណាភេទស្រីប្រទេសណាភេទប្រុសហ្នឹងគួរតែមើលតែម្ដងនេះគេបង្ហាញមកច្រើនណាប្រទេសនេះអញ្ចឹងទី1គេថា Algérie Algérien អូខេអានអញ្ចឹងមកណា l'Allemagne ouais l'Allemagne l'Allemagne ដែរហ្នឹងស្រីហើយអូខេ l'Argentineអូខេ le Belgique le Bel ប្រុស le Bel ណាpays nationalité ត្រូវហើយ pays nationalité អញ្ចឹង pays ប្រទេស nationalité សញ្ជាតិណាអ្នកនេះណាអញ្ចឹងបើសិនជាយើងសញ្ជាតិ Algérie បើយើងបើប្រទេស Algérie យើងដាក់ថា Algérie បើសិនជាយើងជាជនជាតិ Algérie យើងដាក់ថា Algérien ឬក៏នេះបន្ថែមកតុយហ្នឹងគឺភេទស្រីណាជនជាតិដែរតែយើងភេទស្រីអូខេអញ្ចឹងអានេះម៉ូណាកូឯហ្នឹងគឺមិនបាច់ខ្ញុំបញ្ជាក់ច្រើនទេដោយសារអ្នកនរគ្នាឃើញហ្នឹងគ្នាចាអានអញ្ចឹងគាត់ថាពីមុខនេះគឺសិតតែជាប្រទេសបន្ទាប់មកខាងក្រោយហ្នឹងគឺជាសញ្ជាតិណាមានគឺអាចថាបោះស្រីបើអត់គឺប្រុសអញ្ចឹងមកមើលកលេចមើលរូបភាពវិញណារូបភាពគេដាក់ថាម៉េចគេដាក់ថាobserver les photos et retrouver les pays ហ្នឹងគេថាសូមក្រឡេកមើលរូបថតទាំងនេះហើយស្វែងរកប្រទេសមានថាស្វែងរកឈ្មោះប្រទេសណាអញ្ចឹងអ្នកគ្នាមើលឃើញតួ effect យ៉ាងដាក់មកប៉ាប់អីគេទៅ La France ហើយនេះលើនេះគេប្រទេសនេះយើងអត់ដឹងទេតោះយើង search Google ណាគឺគាត់ឃើញរូបថតអានេះយើងអាច search Google តិចទៅហ្នឹងណា search Google ទៅអូខេឥឡូវយើងក៏លេខមកមើលខាងក្រោមគេដាក់ថា les éléments de l'identité ហើយអញ្ចឹងមានន័យថាផ្នែកផ្សេងនៃការកំណត់សម្គាល់នៃអត្តសញ្ញាណណាអត្តសញ្ញាណមនុស្សម្នាក់ណាឬក៏យើងអាចបកថាមួយបែបទៀតថា
ចំណាត់ថ្នាក់នៃការកំណត់នៃការធ្វើកំណត់សម្គាល់មនុស្សម្នាក់អញ្ចឹងណា événement ហ្នឹងអញ្ចឹងគេមានអីគេ le nom តកូល prénom date de naissance lieu de naissance pays ville អញ្ចឹងមានអីគេមានឈ្មោះមានថ្ងៃខែឆ្នាំកំណើតមានទីកន្លែងកំណើតមានប្រទេសហើយនិងទីក្រុងអូខេប៉ុន្តែមុនចូលដល់ identifier លេខ2នេះ compléter នេះណាយើងមើលមកខាងស្ដាំដៃបន្តិចមកគេថា les coordonnées ណា coordonnées យើងរៀនហើយមែនទេ l'adresse mail le mail indicatif oui de l'indicatif du pays le numéro de téléphone le téléphone fixe le portable ok offert en France et au Québec អញ្ចឹងនៅប្រទេសបារាំងក៏ដូចជានៅប្រទេសកាណាដា on doit dire courriel ពួកគេគឺនិយាយ courriel អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាឃើញពាក្យគេទៅសេ courriel គឺมันមានអីចម្លែកទេ courriel ហ្នឹងគឺស្មើនឹង mail នឹងហើយអូខេ courriel នឹង mail ហ្នឹងហើយ courriel បកជាភាសាខ្មែរថាសារអេឡិចត្រូនិកអា mail នេះគេបកប្រែថាសារអេឡិចត្រូនិកដែរគឺប្រើប្រាស់ដោយប្រព័ន្ធអ៊ីនធឺណិតណាអូខេ mais en France on dit souvent mail ប៉ុន្តែជានិច្ចកាលនៅប្រទេសបារាំងគឺគេប្រើពាក្យ mail គេអត់ប្រើពាក្យ courriel ទេអញ្ចឹងនេះគឺជាចំណេះដឹងទូចដែលសំខាន់សម្រាប់អ្នកនរគ្នាណាកុំឲ្យដល់ពេលឃើញ courriel ចុះមកនឹងស្អីគេម៉ែអញđãរៀនទេវយឥឡូវយើងចាប់ផ្ដើមរៀនហើយអូខេឥឡូវយើងក៏លេខមកមើលគេដាក់ថា les nombres de 70 à 100មានន័យថាលេខចាប់ពី70ដល់លេខ100អូខេឥឡូវយើងក៏លេខមកមើលរបៀបក្នុងការអានបន្តិចទៅណាខ្ញុំអានឲ្យអ្នកគ្នាស្ដាប់បន្តិចទៅមួយណា70ប៉ុន្តែពេលយើងអានលឿនយើងអានថា70អត់មាន 10 ទេណាគ្នាណា70អត់មាន70អាហ្នឹងទៅលក់កាទៀវហើយអញ្ចឹងម្ដងទៀត70 71 72 rồi nó change giờ 79 80 81 90 92 99 100 ok អញ្ចឹងចាប់ពីកាត់ត្រវាំងមកអត់មានកាត់ត្រវាំងទេអាងកាត់ត្រវាំងទេដើទេអត់មានទេកាត់ត្រវាំងទេអាងក៏មានដែរអញ្ចឹងនៅ70យើងមាន61យើងមានណា70ប៉ុន្តែចាប់ពី80មកយើងអត់មានទេđấy គឺបើថាកាត់ត្រវាំងអាងកាត់ត្រវាំងដើកាត់ត្រវាំងត្រតែម្ដងអូខេបើសិនជាយើងរាប់ពី20ទៅ21វាំងទេអាង31ត្រង់ទេអាង41ការ៉ង់ទេអាង51សែងកង់ទេអាង61ស្វសងទេអាង71ស្វសងទេអ៊ុងដល់ពេល81កាត់ត្រវាំងអាងអត់មានកាត់ត្រវាំងទេអាងទេណាឲ្យច្បាស់ហើយហ្នឹងណាខ្ញុំបញ្យល់ឲ្យអ្នកនេះឲ្យយល់ណាមួយអូខេអញ្ចឹងគេដាក់ថា francophonie ប្រទេសដែលនិយាយភាសាបារាំងអូខេ en Suisse et en Belgique អញ្ចឹងនៅប្រទេស Suisse ក៏ដូចជានៅប្រទេស Belgique on dit ouais supplémente soit on dit 7 ans ouais et ចំអានមកចេះ 90 chứ không đại lứ không đại khơi 90 chia sẻ nữa thế nào đại khơi biết en Suisse on dit 80 ouais 80 chứ khi mà chạy tham vào sân cho nó kia này khơi nhà xe tông tơ đấy mình này thá chết sập rồi có non tơ nó cứ cái sập đó về vi tông đấy nó suy cái phở vi tông đấy cứ bài sập ok chứ không bị dừng đó và ráng cái pra cắt trầu vắng nè cắt trầu vắng đó mà bài sập vấn tay nó suy đấy an vi tông chân vi tông nó bài sập vì giờ pizza bà răng đã rồi đã là bài sập ok chân về riêng anh ấy phía chừng này đang mua mẹ này là hai puông này cùi tía này cùi chấm lệch bộ thỏ nè buông cùi tía nào ok nhưng là thì bây giờ nhưng tại thì pizza nè nhưng là compléter le cadre identité française avec les mots en như này thì chả đấy chắc nhưng bên mua cái máu hay đã là hai còn là cái này bị lơi cái le nom le prénom la naissance le lieu de naissance le pays le ville ok chắc đã không dân mà đó cho dân bây là cho chương trình này chắc là thêm bao nhiêu đó ok trong thì bây giờ là écoutez écrivez les numéros de téléphone oui
A B C ណាចឹង1 2 3ចឹងយើងស្ដាប់កាសែតទៅហើយឆ្លើយទៅអ្នកនរគ្នាចឹងអរគុណអ្នកនរគ្នាសម្រាប់ការជួយជិបកិច្ចកម្មក៏ដូចជា share អីចឹង comment អីចឹងណាអធិស្ឋានណាដែលខ្ញុំនិយាយតែ comment កម្មដោយសារយើងដូចខ្ញុំនិយាយហ្នឹងទៀតខ្ញុំធ្វើការទិញសភៅមួយក្បាលទៀតដែលជាសភៅវេយ្យាករណ៍ចឹងសង្ឃឹមថាអ្នកនរគ្នាអាចជួយបន្តិចទៅកន្លែងហ្នឹងដើម្បីយើងបានរៀនទាំងអស់គ្នាទេណាហើយបើសិនជាខ្ញុំនិយាយទៅវាខុសតួអីអធិស្ឋានណាសូមអធិស្ឋានអូខេ merci pour d'être avec nous